អត់មានព្រះណាមកពនិកបាបប៉ុនៗទៅយើងទេហើយតែជឿថាមានព្រះទទួលបាបប្រកាន់ជាមួយយើងយើងធ្វើបាបខ្លួនឯងហើយយើងជឿថាព្រះកម្មទទួលបាបហើយប្រចាក់ទៀតទេឥឡូវយើងនិកិតវិទ្យាសាស្ត្របន្តិចមើលនិកិតវិទ្យាសាស្ត្រនេះសភាវៈបច្ចុប្បន្នរបស់ឥឡូវខ្លួនយើងប្រឡាក់ខ្លួនយើងទៅនោះទឹកខ្លួនឯងបាបអាចនឹងណាមកមិនជឿមិនថាខ្លួនឯងហើយចិត្តរបស់យើងប្រឡាក់ខ្លួនយើងអត់ទៅនោះទឹកទេមានគេនោះទឹកទៅនោះសួរថាតើយើងថាអីអត់ទេមិនប្រឡាក់ខ្លួនដែរឥឡូវខ្លួនជាខំចិត្តខ្លាំងណាមកអ្នកខ្លាំងអ្នកលោកនិងអ្នកតនីអ្នកតនីថាណែលោកទៅចាំខ្ញុំក្តៅទៅនោះនឹងស្មានទៀតថាណែធ្វើបាបទៅចាំខ្ញុំទទួលបាបទៅនោះយើងគិតមើលអ្នកតនីនោះថាតើអ្នកលោកអ្នកតន្ត្រីអ្នកនឹងណាណាក្តៅអ្នកលោកជាអ្នកក្តៅរឿងទឹកនឹងចឹងនឹងជាសច្ចៈទៀតមកតែយើងលោកភ្លើងយើងក្តៅខ្លួនឯងបរិយាខ្លួនឯងតែយើងខ្លួនឯងអ្នកអង្គុយមើលអ្នកចាំតម្លៃលោកទៅចាំក្តៅអ្នកនឹងក្តៅជាមួយយើងដែរទេអត់ទេពួកកាយយើងខ្លួនវិញ្ញាណយើងខ្លួនយើងធ្វើបាបចិត្តយើងធ្វើបាបស្លាប់ទៅតើណាណាទៅកើតរស់ទៅនោះណាណាទៅតមាទៅណាហើយនេះចិត្តយើងធ្វើបាបដល់ពេលយើងស្លាប់ទៅនេះរូបរាងកាយយើងបែកធ្លាយទៅវិញ្ញាណចុះប្រុសទៅនេះមានណាទៅកើតរស់ទៅនោះព្រះទៅនោះអសរកាយទៅនោះដែលរខាទៅនោះបើសិនជាកើតជាលោះបានអានឹងជាគណីបាបានហើយប៉ុន្តែទៅស្លាប់ប្រុសទៅវិញ្ញាណចេញប្រយោជន៍តាមយថាកម្មអស់បាត់អញ្ចឹងអ្នកដែលនិយាយនោះគ្រាន់តែលងលងចិត្តក្រណជាមធ្យោបាយមួយដើម្បីដឹកនាំមនុស្សប៉ុន្តែមនុស្សចិត្តទៅយល់ផ្សេងទៅឧទាហរណ៍ថាលោកធ្វើបាបច្រើនពេកបើបាបច្រើនពេកអញ្ចឹងទៅបាបដឹងអំពីបាបម្ល៉េះហើយអ្នកថាដឹកនាំណាម្នាក់ប្រើល្បិចសិចសោតម្លៃមនុស្សនឹងកើតទុកថ្មីណែធ្វើបាបប្រោះចាំយើងតលាយោឲ្យរួចខ្លួនប៉ុន្តែកុំធ្វើទៀតឡើយកុំធ្វើបាបទៀតអ្នកជាមកជួបាយរបស់អ្នកតែងទៅជាដឹកនាំដើម្បីរួមចិត្តយើងដែលជាអ្នកធ្វើបាបដើម្បីឲ្យវាស្រាមលែងភ័យលែងចិត្តទៅនឹងវិធីឆោតបាបទីនឹងឆោតចិត្តឲ្យយើងជប់រួមឲ្យកុំឲ្យភ័យវិបត្តិដែលយើងធ្វើហើយហើយកុំឲ្យធ្វើបាបបន្ថែមរឿងស្បិតអញ្ចឹងឯងរឿងនៃថាគណីបាបរឿងលុំលងចិត្តឯងឲ្យយើងបានគិតអានពីគណីឲ្យចេះទៅជួយលោកអាបាទជន់មិនគេធានាឲ្យតែចឹងអាបាទជន់ទៅគេធានាបានណាបើចៃចិត្តពីគួយចំណាប់បាត់លួយគេចាប់គុណខ្លួនគេពុទ្ធអបអបតបអបគួរមានគេធានាបានដែរអ្នកយ៉ាប់ទៅតាមនោះមិនខារតែចំខ្លួនមានរឿងមួយពីសម័យព្រះមានវិធីសាស្ត្រតែលួងលោមចិត្តបានខ្លះប៉ុន្តែមិនមែនត្រង់ត្រង់ទេណាមានមនុស្សម្នាក់ហើយមានពេជ្ឈភាពហើយចោរចោរចាក់ចិត្តចោរចិត្តចាក់តាំងពីចាក់បរោះគាត់នឹងមានថាបរោះមានចំហងប្រហមជាអ្នកសម្លាប់ចាក់
នឹងបរិនឹងសម្លាប់ចោលពេជ្ឈៈពីដើមមកក្រុមចោលបរិនឹងក្រុមចោលទេដល់ស្ដេចចាប់ចោលបាន500មកដោយបរិនឹងមកអើចោលនឹងទេមកអូតាណាជាសម្លាប់ចោលតើគួរចោលតាណាជាសម្លាប់ចោលពីឯងវាហើយឬទួតអញ្ចឹងតាមជាតិកម្មក៏ប្រកបទៀតអញ្ចឹងសម្លាប់ទេអ្ហ៎អញ្ចឹងចោល500បានក៏សម្លាប់ចោលអត់ក៏សម្លាប់ពីវត្តចោលអាកកតោះក៏កាត់ពីក្បတ်ចាត់ដាច់មកចាត់ដាច់មកក៏របស់ក្បាលបានមានថាចោលជាតិកម្មប្រាប់មានសង្ឃមក៏អត់ជាអ្នកសម្លាប់ចោលគឺជាតិចោលអីតើតើអូខ្លាយទៅជាពេជ្ឈឃាតអ្នកសម្លាប់ចោលឯងមិនតិចទេស្លាប់រាប់ពាន់ស្លាប់តាំងពីគាត់នៅពេញកម្លាំងរហូតដល់គាត់ចាស់អាយុ50ឆ្នាំដល់ហ្នឹងគាត់ទៅអាកកចោលលែងដាច់កាត់មកប្របិតលែងដាច់ទៅដល់ពីរប្របិត3ប្របិតគេឃើញវាជំនាញគេគឺឈប់ឲ្យធ្វើការទៅហ្នឹងនិយាយថាចុះនិវត្តណារប៉ែតនេះចឹងវត្តថ្ងៃមួយគាត់ឈប់ពីការសម្លាប់ចោលទៅនៅផ្ទះហើយនៅជីវិតគាត់មិនណែបានងូតទឹកឲ្យបានអាចខ្លួនវាខោថ្មីអាវថ្មីទេមានតែខោចាំអំទៅគុំហ្នឹងឯងចុះឲ្យណាយឲ្យប្រឡាក់ទៅទៀតតែចឹងគាត់ថាថ្ងៃនេះចិត្តតែងខ្លួនស្អាតមកងូតទឹកយកសពុតមួយជាសពុតមួយទៀតនេះឲ្យចង់អបអបលើសម្ដាប់គោវាស័ក្តិឯងដែលអាចគំរូតាមពីសម្អាតឲ្យទៅខ្លួនឯងក៏ទៅទឹកត្រឡប់មកវិញព្រោះនេះចង់ប្រារព្ធដើម្បីហូបពេលឯងព្រះសរីបុត្រស្រីបុត្រការទៅលើកោសមាធិមិនចង់មកលោករំពឹងទៅឃើញល្អតាមវិជ្ជាបើសិនជាមិនបានជួបអាត្មាអញក្នុងថ្ងៃនេះទេតាមវិជ្ជាស្លាប់ទៅនឹងកើតក្នុងមហានរៈដោយសារកម្លាំងខ្លួនសម្លាប់លោកតែបើសិនបានជួបអាត្មាអញតាមវិជ្ជាស្លាប់នៅបឋមនឹងទៅរបូតបាបកម្មស្លាប់ទៅដោយសារជាទេវតាស្ថានដល់ខ្លះនេះយើងមកនៅក្រៃបុត្រប្រឡងមានចុះសោសាវិជ្ជាដែរដឹងសម្មាសតហើយលោកទីបាទយើងវាធ្វើដំណើរមកពីវត្តមកប្រកាសមកផ្ទះរបស់តាមវិជ្ជាដែលកំពុងប្រាថ្នាទៅទៅហូបបបលាតែស្ដាប់គូដល់ឃើញចាំតាមវិជ្ជាដាក់វិជ្ជាចាប់ចិត្តថាសម័យខ្លះជួបសំណាក់តែជារបស់គូបងសម័យខ្លះចាំធ្វើបងតែជាសំណាក់ជាអ្នកទទួលឥឡូវពេលនេះអញធ្វើបាបអស់ពីមកចិត្តនេះមានបន្តឥឡូវមកជួបព្រះបងត្រូវតែទៅបងហើយអញ្ចឹងមិនហូបទេទៅជាគ្រូប្រគេនលោកស្ដាំបងរេបាត់ឡើងមកដល់ព្រោះជាគ្រូនេះដែលបាត់ទៅប្រគេនជូនគេប្រគេនលោកទៅលោកឆាន់និយាយគាត់ឃ្លៀនពួកគាត់ខោពីគុកពីគុកពីគុកឃ្លៀនពេលនោះឯងត្រីបាត់ទៅថាមនុស្សឃ្លៀនបានមិនអាចបាត់គាត់ចូលបាទខ្ញុំលោកពលថាណែតាមជាតិកោបាទនេះលបាទតូនអ្នកទៅទៅទទួលទៀនទៅតាមត្រឡប់មកវិញព្រោះសិលគិតនេះជាតម្លាប់មួយកាលណាពីមុនលោកទៅឆាំចឹងមកចាប់ផ្ទះមកអង្គុយបក់អង្គុយបាយណែមកអង្គុយបក់ស្វាយប្រទីនលោកប្រទីនលោកឆាំហើយអង្គុយបក់នេះជាតម្លាប់នៅស្រុកគេគេធ្វើចឹងហើយជាប្រសាលហើយល្អទៀតអាចដល់ក្រៃមុតលោកខណ្ឌអញ្ចឹងឲ្យគបាគាត់គាត់ទៅបាក់ទៅបាក់ដល់ថាបាក់ព្រៀង5អញ្ចឹងទៅគាត់ទៅតម្លាក់
ណែអាគឺបោះគាត់ទៅផ្លឹកទៅឲ្យគាត់ទៅគបបោះតពីលោកមកបាទឆ្នាំគុកគុកហត់ហត់ទៅតែទៅអាទៅបាទមកបាយទៅលុបបោះតទៀតដល់បោះតទៀតគាត់លុបឆាន់ចប់ប្រសរីបុតចាប់បន្តពីឆ្នាំសំដែងពេកបន់ឲ្យបាក់ខ្លួនឯងទីពឹងខ្លួនឯងដល់សម្ដែងចឹងទៅតាមពាក្យវិចារនឹងគាត់ឲ្យលឺសូរបន់និងបាទបាទត្រូវអ្នកធ្វើបាទទទួលផលបាទអ្នកធ្វើបន់ទៅទទួលផលបាទអ្នកក៏ជុំខុសបានដើម្បីល្អអ្នកអត់ខុសតែទុកគាត់ព្រួយចិត្តដែរគាត់ទៅអោអញមួយទៀតនេះសត្វតែសម្លាប់សម្លាប់ចោលទាំងអស់ទៀតបងណាស្អប់ដូចជាអញខ្ញុំទៅណាទេស្លាប់ទៅទៅកាត់នោះហើយទៀតនេះនោះអញខោឲ្យទៀតញ៉ាំបាទខុសហើយអត់បានជួបនឹងខុសអត់បានឃើញព្រះថ្ងៃគឺប្រសពបើដល់ពេលចឹងទៅគាត់ទៅរៀងក្តៅក្នុងខ្លួនគាត់ល្មិចល្មួលល្មិចល្មួលទៅថាមនុស្សយើងវាមិនខុសតាមផុតនឹងចិត្តប្របាក់ចិត្តអាសត្វថោអង្គុយមិនខុសបានប្រតិបត្តិណែបានតោះព្រោះហេតុអីបានជាយ៉ាងអង្គុយមិនខុសអញ្ចឹងមើលទៅទឹកនោះដូចឆ្លៃខ្លាំងម្ល៉េះបើប៉ុតបោះនិយាយត្រង់អ្នកបាក់តាមណានោះចូលសម្លេងធម៌នឹកឃើញបានប្រកាន់ប្រាក់បាទប្រកាន់បាបកម្មយ៉ាងណាខ្ញុំជាពុទ្ធទៀតមួយជីវិតខ្ញុំសម្លាប់តែចោលរាប់ពាន់បាបបើចឹងខ្ញុំគ្មានទៅណាក្រៅអំពីនរកទេត្រូវបត់ទៅថៃកថាមកចេះរកវិធីដើម្បីឲ្យចេះខោស្របច្បាប់ដើម្បីឲ្យបាបសងស្ងប់ចិត្តស្ដាប់នៅបន្តទៅព្រោះក្នុងអបិធម៌ទៅគួរចេះកុសលចិត្តនិងអកុសលចិត្តនៅក្នុងសម័យណាកុសលចិត្តកើតឡើងអកុសលចិត្តនោះมันមាននៅក្នុងកបោទេនៅក្នុងសម័យណាដែលកុសលចិត្តអកុសលចិត្តកើតឡើងកុសលចិត្តរលឹកมันមានมันមានកបោទេចិត្តមួយកើតចិត្តមើលរលឹកចំបានបាទនេះមានចិត្តអកុសលកើតឡើងព្រមពេញបន្ទុកអញ្ចឹងរកវិធីធ្វើយ៉ាងម៉េចដើម្បីគាត់នឹកខកបំភ្លេចទៅបាបកម្មគាត់នេះក្រាមបាបកម្មគាត់ហើយកុសលចិត្តអញ្ចឹងបានសរិបត្តិទួតថាអ្នកបាបអ្នកសម្លាប់នោះតើសម្លាប់ខ្លួនឯងឬគឺប្រើទេប្រហុសពុតព្រះអង្គទីប្រើដល់ដាច់ប្រើហើយបើដាច់ប្រើអញ្ចឹងបាបហ៎នេះលោកចៅទីស្គីយ៉ាងម៉េចតែសរិបត្តិអត់មានគួរថាខ្ញុំពលាបាបទេអត់ទេគាត់ថាអត់នៃគឺប្រើសម្បត្តិចិត្តបានដែរអានឹងប្រខោតចិត្តដើម្បីគាត់គិតចេញពីអកបលចិត្តមរតកអូបើចឹងខ្ញុំអត់ណាទេចុះព្រោះខ្ញុំអត់សម្លាប់ខ្លួនឯងផងគាត់គិតរងងគាត់ថាបើចឹងផងហើយមិនតំណែងធေါ်ទេខ្ញុំគៀតបាបទីពីមុនមកអត់មានបាបទេមានតែសេចក្តីល្អទេចឹងខ្ញុំទឹងធ្វើល្អទៅនោះខ្ញុំបានល្អមកព្រោះយកអត់មានបាបខ្ញុំមានសម្លាប់ខ្លួនឯងណាគេទីធ្វើវាថាទីខែទីទឹកទីប្រើសម្លាប់ចាប់ថាគាត់ឲ្យគាត់គាត់ចិត្តថាអត់ថាវាចិត្តគាត់ខ្លាំងហ្មងចិត្តវាស្ងប់ខ្លាំងនឹងបានគេថាយោនិសោមនិតការៈនឹងអយោនិសោមនិតការៈអយោនិសោមនិតការៈកណាគួរទុកក្នុងចិត្តមិនត្រូវចំណងទេគឺធ្លាប់ឃើញឯងកំបាហើយអត្តប្រសោអង្គុយមិនចាប់ទេបើគួរចិត្តត្រូវចំណងអត់អីជុំបើដាក់គាត់ខ្លាំងទៅខ្លាំងទៅគាត់បានជារហូតដល់អនឡោមខណ្ឌ3មកចូលអនឡោមមានមកលក្ខទៅសក្តាចាប់ផលឡើងកណា
ក៏ជូនប្រសរីបត់កាន់បាទៅទីខែតែខ្វាយបាទលើក៏ត្រឡប់ទៅដល់ត្រឡប់វិញយក្ខិនីមួយដែលមានទីនឹងតាហ្នឹងចងទីយក្ខិនីមួយតាមចងទីព្រោះសម័យនោះគាត់តាមចងទីមនុស្សពលអ្នកការតែទៅជាតិហ្នឹងយក្ខិនីហ្នឹងជាស្រីទេចាហើយប្រពន្ធអ្នកហ្នឹងនាំស្រីទេចាហ្នឹងទៅលេងការមកគុណនៅស្រីអើលេងហើយប្រមោមមានប្រមោមប្រាក់ធ្វើបាបធ្វើខែមទៀតដល់នោះគុណបាច់ចោលស្លាប់ក្តណាទៅឲ្យកាត់ជាយក្ខិនីឲ្យតាមកម្លាក់យក្ខ9យក្ខនេះគ្រប់គ្រប់ជាតិចងទីឡោហើយក្នុងចិត្តនគុណអ្នកហ្នឹងក៏មានសាមគ្គីភាពហ្នឹងម្នាក់ដល់ពេលឡប់វិញយក្ខិនីមកឃើញចង់ប្រែកលាគុណជាមេគោមួយដែលក្រាផ្លូវនៅមកពីគោមានតែបានចាប់រំផងដល់ដល់លេខគោនោះរត់ទៅបក់ជួយចាប់ដើមគុំម៉ាំងស្លាប់គោព្រាមមកវិញខាងស្លាប់ទៀតក៏កើតនៅជាទេវតាខាងរបស់គាត់ទៅណែនេះកោសលចរលឹកអកបលចិត្តកើតអកបលចិត្តលឹកកលចិត្តកើតគាត់នេះបាបណែប៉ុន្តែដល់គាត់លែងធ្វើបាបទៅគាត់ធ្វើល្អចិត្តបានតែល្អប្រទួនគាត់បានប្រទួនគាត់ខ្លួនឯងពីគុណខ្លួនឯងរឿងសត្វសាសនាអញ្ចឹងមាននរណាទៅគៀបបាបខ្លួនឯងបានទេបើចិត្តធ្វើមនុស្សខុសធ្វើមនុស្សមាននេះបើគៀបបាបតាមទៅអស់នោះវាតែកើតធ្វើតែໄຂគ្រប់គ្រប់គ្នាអស់នឹងទៀតនឹងមានទេអ្នកគាត់នឹងមានតែសំទៀងវិញនោះអត់ទៅជាថាអត់មានគៀបគៀបបាបឯងមកទេគ្មានណាមើលគាត់គាត់នៅតែអាយុខ្លីនៅតែមាននៅតែខកនៅតែងាប់ពីក្មេងនៅតែអញ្ចឹងដែរចាំបានឯថាអ្នកពលរដ្ឋនីបាបគាត់នៅប្រឡំប្រឡំដើម្បីឲ្យយើងស្ងប់ចិត្តទៅដល់ស្ងប់ចិត្តមកព្រីពេលនឹងទៅឲ្យយើងសាកល្អទៅសាសនាមកទីខ្ញុំណាស់ណាក៏គណិតដែរលើកទៅដល់នេះសរើរឿងជំនួយកាយជីវិតដែរដើម្បីកុំឲ្យមនុស្សស្លាប់ឲ្យសាម